សន្និសីទការមកដល់ប្រទេសកម្ពុជានៃការណែនាំផលិតផលខេត្តហ៊ូណានប្រទេសចិននៅឆ្នាំ2018នៅថ្ងៃទី16 17ខែមីនាឆ្នាំ2018មានការរៀបចំសន្និសីទការមកដល់នៃប្រទេសកម្ពុជាទៅលើការណែនាំផលិតផលខេត្តហ៊ូណានប្រទេសចិននៅឯសាលតាមពិព័រណ៍កោះពេជ្រដែលមានការចូលរួមពីសំណាក់ឯកឧត្តមកៅអូម៉ាលីអនុរដ្ឋលេខាធិការនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកវូដឹងគូអនុប្រធានក្រុមប្រឹក្សាជំរុញពាណិជ្ជកម្មខេត្តហ៊ូណានលោកលីជាងយុនអនុរដ្ឋលេខាធិការដ្ឋានពិបាលប្រចាំខេត្តឈិនចូវលោកស្រីវ៉ាងលីពីងអគ្គនាយិកាក្រុមហ៊ុនវ៉ាងនីក្រុបនិងអ្នកជំនួញកម្ពុជាគ្រប់ស្ថាប័នតំណាងឲ្យសហគ្រាសពាណិជ្ជកម្មខេត្តហ៊ូណាននៅកម្ពុជាសហគ្រាសនៅក្នុងប្រទេសកម្ពុជានិងសហគ្រាសមកពីខេត្តហ៊ូណាន100សហគ្រាសនៅក្នុងពិធីនេះផងដែរឯកឧត្តមកៅអ៊ូម៉ាលីបានណែនាំអំពីស្ថានភាពកសិកម្មនៅក្នុងប្រទេសកម្ពុជាព្រមទាំងស្វាគមន៍សហគ្រាសទាំងអស់មកពីខេត្តហ៊ូណានចូលមកវិនិយោគនិងផ្សព្វផ្សាយពាណិជ្ជកម្មនៅក្នុងប្រទេសកម្ពុជាលោកវូដង្គោអនុប្រធានក្រុមប្រឹក្សាជំរុញពាណិជ្ជកម្មអន្តរជាតិខេត្តហ៊ូណានបានបង្ហាញពីស្ថានភាពខេត្តហ៊ូណាននិងមានការឆ្លើយតបរបស់សហគ្រាសប្រចាំខេត្តហ៊ូណានជាមួយនឹងនយោបាយផ្លូវមួយខ្សែក្រវ៉ាត់មួយបង្កើតនៅទំនាក់ទំនងពាណិជ្ជកម្មរយៈពេលវែងជាមួយនឹងប្រទេសកម្ពុជាលោកលីជានយុនអនុរដ្ឋលេខាធិការដ្ឋានពិបាលបានផ្សព្វផ្សាយអំពីទុនធានមានតម្លៃទាំង5របស់ទីក្រុងឈិនចូវក្រៅពីនេះក្រុមហ៊ុនទឹកមតេឈិនវូរបស់ក្រុមហ៊ុនហ៊ូណានឆាងខាងគ្រុបក្រុមហ៊ុនបច្ចេកវិទ្យាអគ្គិសនីមីហួរក្រុមហ៊ុនចំណីអាហារយូស៊ីងក៏បានផ្សព្វផ្សាយអំពីគុណសម្បត្តិផលិតផលរបស់ខ្លួនផងដែរក្រុមហ៊ុនឆាងខាងគ្រុបបានចុះអនុស្សរណៈជាមួយនឹងក្រុមហ៊ុនបោះដុំចំណីអាហារអន្តរជាតិឡុងតេងដែលមានទឹកប្រាក់ចំនួនជាង 10,000 យួនហើយក្រុមហ៊ុនចំណីអាហារ Using បានចុះអនុស្សរណៈជាមួយនឹងក្រុមហ៊ុនពាណិជ្ជកម្មអន្តរជាតិចិនខ្មែរដែលមានចំនួនទឹកប្រាក់ជាង 1,260 យួនជាចុងបញ្ចប់ក្រុមប្រឹក្សាជំរុញពាណិជ្ជកម្មខេត្តហ៊ូណានសហភាពពាណិជ្ជកម្មអន្តរជាតិខេត្តហ៊ូណានសហភាពពាណិជ្ជកម្មខេត្តហ៊ូណានប្រចាំប្រទេសកម្ពុជាតំណាងសហគ្រាសពាណិជ្ជកម្មរវាងសហគ្រាសខេត្តហ៊ូណាននិងពាណិជ្ជកម្មក្នុងស្រុកពាណិជ្ជករនិងសហគ្រាសទាំងអស់បានធ្វើការចុះអនុស្សរណៈជាមួយគ្នាដោយជោគជ័យ។